Nach Klo her. Em hả? Trời ơi. Trời ơi, tình online chết à? Chưa bây giờ bằng bóng, chưa bây giờ. Mưa tầm mông cắt hụt chanh mà. Mưa tầm mông cắt hụt á. Cắt hụt bật á. Ngồi rút tao không mập thôi, làm mông như thằng mình phải giải thoát đặt lên cung chan, cung tí là bởi đây biết rồi. Lục ra. Mày vậy? Nghe đồng. Ấy thế. iPhone phun chất chiều. Resolution biết thông. Nè ai chi tao bắt ai. Có đó ăn tạm lưới. Mình thế. Anh nói tham. Anh rơ. Some mock running death. There's an ammo that's a beck of a dog. Ah, that time I time I long did. ตั้งแต่ทางจะไม่ถึงไงตับแปลงสีตับแปลงแรงตับแปลงมาเฮ้ยมันไอ้โตสบายสบายเออแล้วเล่นเล่นมันแต่แล้วเป็นบ้านเออหลอนใจยังบ้านเล่นเคยอ่ะเล่นเลยอ่ะ Mà một chen không tới đó à. Sâu quá. Miên con miên, tại vì buôn ăn miên. Tê miên là thoa năng không được thơi trong trai, được thơi chắc chắn. Miên không, nó miên thì ô, miên này có lực lăng sâu thoa. Nếu thật là chị ô anh. Ui, bỏng dơ một chút. Trang bấy, à bấy đoàn bấy. Dù đúng không? Nó là chút một chút. Rập đi dô. Bằng là dô, dô, dạ vơi. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ស្រួលអាយ៉ាដឹងខ្យល់ហើយចាប់ទៅតែបងអាចចាប់តាមផ្សេងមកពីស្រឡាញ់ពីថាពីស្រឡាញ់គេហើយបើពេលទៀនអត់ទេណាហ៊ានត្រូវត្រូវទៅអាគេទៅធ្វើនៅជាមួយស្រីផ្សេងនោះគឺគិតថាបងនេះអីសំនឹងអូនស្នើអាយឃើញហើយនៅទីបាយជាមួយនឹងទីវ៉ាន់ហើយឯណាស្អីទៀតបានលោកបានចង់និយាយសូមមកសូមបងមកសូមបងមែនណា3000ទៅបងទៀតបងនឹងវាអញ្ចឹងរបែហើយមិនទៅម្នាក់កៅវាស្នាហ្នឹងមិនទៅស៊ីអីជាមួយម្នាក់ស្រីហ្នឹងរបែអញ្ចឹងគេប្លុកចោលទៅតែដល់ពេលហើយក៏ខឹងហើយប្រកាសខឹងមួយទេឯតគេទៅតែដល់ពេលថ្ងៃខួបកណ្ដាលអូយអូយរស់ស្រាប់តែគេដឹងហ្មងហ្មងអីគេគេប្លុកចំដងទីខ្ញុំខ្ញុំនិយាយថាខ្ញុំទទួលស្គាល់ថាខ្ញុំធ្វើអញ្ចឹងមកចឹងថាខ្ញុំអាចទៅគេណាញ៉ាណាមិនថាចឹងអញ្ចឹងមែនខ្ញុំទទួលស្គាល់អាចតែ3ដងអូចាញ់ធ្វើចាញ់ទៀតហ่ะហើយតែមិនដែរគេអត់សោះអត់ដាច់ចប់ទេរិទ្ធិតឡាការចេញសារិកាមកហើយគឺរិទ្ធិថាយើងឡើងជាអ្វីនេះទៀតហើយគឺរិទ្ធិចៃកូនស្មើហើយតបបានឡើងថ្ងៃគេអត់ខ្លួនអត់ត្រឹមទេកាត់ចឹងគេអ្នកចិត្តវិញអូត្រូវទីទៀតទៅវាយចាំកូនបានបានស្អីហើយបងប៉ាអីគេបងអូខេមិត្តភក្តិទៅអ្ហ៎មិត្តភក្តិចុះតារ៉ាតារ៉ាតើបានហ្នឹងនេះហើយខ្ញុំទុំអីក៏ទៅអេទៅទៅមិនមកមកមកដល់យើងចង់និយាយថាមិត្តភក្តិព្រោះយើងនៅផ្ទះម្ដាយពីទីយ៉ាងប្រៃម្ដាយដាក់មួយឯងមិត្តភក្តិមានតែមួយហ្នឹងនិយាយទៅទៀតហ្នឹងមានតែមួយហ្នឹងមិត្តភក្តិមានមកបាញ់មានតែប្រហែលអ្នកហ្នឹងហ៎មានតែចាំទេតែអត់មានជាមួយទេជាមួយតែឆ្ងាយអត់មានតែមួយខ្ញុំហ៎អើប្រាប់ដឹងដល់ហ៎អញ្ចឹងយើងទៅឡើងតឡាការគេណាមកតែធម្មតាបានតែមកតែទូចិត្តពីវ៉ាន់អីតាក់សេះតិចទូសាងងាប់អត់ដឹងមកចឹងបើយល់មួយមានអត់តែមានតែបាយដល់មួយទេបាយមួយហ្នឹងអ្ហ៎មកបើកលុយមកហើយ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 មិនហើយហើយណាគឺតាមហើយគីឡូមិនហើយតាតាហើយហើយមិនហើយអត់ប្រៃកាត់លុយបងចាប់វាខាងបងខ្ញុំសាក់បងខ្ញុំថតចូលក្នុងទូឲ្យគួយសាក់ម្នាក់ឯងបាយអត់ឡើងដល់3001នេះនោះនៅជាមួយអានេះទាំងអស់តាមនេះតែទឹកមានរបស់ពួកយើងមកខ្ញុំបងឲ្យទៅឈប់អាទឹកគាត់ខ្ញុំចូលវិញទាំងលុយថាទឹកនោះខាងពេលខ្ញុំមកវិញអូចាប់ដល់ឡើយបាក់លុយនេះហ្នឹងខ្ញុំចង់មិនចាញ់ខ្ញុំចង់ខ្ញុំតាពីអាទិននឹងទៅតាលឿនណាទៅណាបងមិនស្គាល់ខ្ញុំក៏ដាលីថ្ងៃស្អែកអាទិននឹងផុតកុំធម្មតាទៅផុតកុំធម្មតាហ៎តាតាតែបាក់តិចអូនបើមានខ្ញុំត្រាស់ហ៎តែអីក៏ចាំយើតែខ្ញុំវិញមកវិញអើកត់តែមិនចិត្តចាំមកហើយមិនដឹងបងបងបងតិចតិចយកបងឯងតែនិយាយតិចតិចតើអត់ទៅបងឯងអត់បងបងបងតិចសួរមួយទៀតណាគេសមាចិត្តបាទយ៉ាងទៀតគាត់ថ្ងៃថ្ងៃច័ន្ទខ្ញុំឈប់ហើយខ្ញុំទៅអត់តមានដឹងមានគេចាប់ចាយអូយបងបាទខ្ញុំមកទៅយកបងតែថាលើខ្ញុំបងអរគុណអរគុណយកមកយកបងទៅនិយាយខែណាកូពីវីដេអូហ្នឹងហ៎កូពីខ្ញុំកូពីអត់កូពីផ្លែតមិនកូពីតែណាទៀតអីយ៉ាឥឡូវខ្ញុំចាប់ពីណាគេ
lên đó. Trời. Bạn cái ông nhưng mà nó ai? Bạn bạn cái ca đi. Không có bộ ba cho anh. Mình xem khó đó mà.